បាទសួស្តីទៅកាន់បងប្អូនអ្នកជំងឺទាំងអស់បាទថ្ងៃនេះខ្ញុំមកព្យាបាលជំងឺរដូវបាតនៅសាច់កណ្ដាលនៅទីភ្នំពេញទេបងប្អូននៅជិតដល់អរិយក្សត្រអញ្ចឹងសម្រាប់បងប្អូនដែលចង់ព្យាបាលជំងឺរដូវបាតទាន់មានឱកាសខ្ញុំមកដល់បាទចិត្តរាជធានីភ្នំពេញបងប្អូនអាចទាក់ទងមកខ្ញុំតាមលេខទូរស័ព្ទបានឬក៏ចង់សួរព័ត៌មានបន្ថែមតាម page ឱសថបាលខ្មែរលោកគ្រូសុកយ៉ាអញ្ចឹងបងប្អូនដូចដឹងស្រាប់ហើយថ្នាំឬដងបាល់ខ្ញុំគឺមិនមានការលក់នោះទេគឺធ្វើការព្យាបាលផ្ទាល់ជាមួយនឹងគ្រូតែម្ដងអញ្ចឹងមិនថាថ្នាំអលាក់តម្រងនោមមិនថាឬដងបាតសិតតែជំងឺដែលខ្ញុំហ៊ាននឹងទទួលព្យាបាលតែម្ដងបាទឈាមសស៊ីឈាមក្រហមបាទក៏ខ្ញុំទទួលព្យាបាលដែរហើយសួរថាខ្ញុំចេះវាថ្នាំមួយខ្លះនៅមានថ្នាំមួយចំនួនទៀតបងក្លនបាទកាពះពោះវៀនប៉ុន្តែខ្ញុំទទួលព្យាបាលតែកម្រិតជំងឺកម្រិតធ្ងន់ធ្ងរទេដោយសារតែខ្ញុំទទួលព្យាបាលជំងឺធ្ងន់ធ្ងរនេះដោយសារតែជំងឺធ្ងន់ធ្ងរមិនសូវនឹងមានគ្រូមិនសូវនឹងមានពេទ្យដែលអាចព្យាបាលជាអញ្ចឹងបាទខ្ញុំហ៊ានធានាទៅលើព្យាបាលជំងឺដែលធ្ងន់ធ្ងរអញ្ចឹងសម្រាប់ពលមិត្តសូមបងប្អូនទាក់ទងមកតាមលេខទូរស័ព្ទបាទសូមអរគុណ។